ថ្ងៃនេះមកដល់លេងដល់ឆ្ងាយអញ្ចឹងមកឃើញដល់ស្វាយស្វាយក្តឹបហាស្វាយជូរខ្លាំងណាស់ឥឡូវសាកបេះវាមកធ្វើទឹកត្រីស្ករម្ដងបងបាទសំទោសបងរយៈនេះបងប្អូនអត់ដែលមានវីដេអូទេព្រោះចូលរវល់ការងារពេកអញ្ចឹងសូមជួយមើលវីដេអូគ្នាផងឥឡូវថ្ងៃនេះវាត្រូវនឹងថ្ងៃវាថ្ងៃអឺថ្ងៃសុកនេះសុកបាទអញ្ចឹងវល់មកដល់ដូចដើមមុនទៀតអញ្ចឹងដល់ថ្ងៃច័ន្ទខ្ញុំនឹងធ្វើការប្រម៉ូទជូនបងប្អូនចំនួន3 channel បាទពួកខានប្រម៉ូទយូរចាំប្រហែលខែមកពួកខ្ញុំរវល់ការងារពេកអញ្ចឹងខ្ញុំប្រម៉ូទជូន3 channel អញ្ចឹងបាទកុំភ្លេចជួយមើលវីដេអូដល់គ្នាបាទហើយអ្នកអាតាន់ស្គាល់អីបាទឃើញជួយបាទជួយជាខ្លះផងបាទហើយដូចខ្ញុំថាអញ្ចឹងខ្ញុំខមមិនពីល្អល្អមកខ្ញុំនឹងជូនដល់បងប្អូនវិញបាទឥឡូវមកដល់ដើមស្វាយហើយស្វាយទូចទូចមែនដល់ស្វាយបាទយើងមើលស្វាយទៅយើងស្វាយប៉ុណ្ណានេះស្វាយទូចមែនបាទវាទឹមក្តឹបទូចអានេះហាជូខ្លាំងណាស់បាទយ៉ាងហ្នឹងបេះបណ្ដោយបាទពេលបេះនេះអាចបានថតបានមើលនេះអាចបានថតឲ្យមើលអញ្ចឹងចាំពេលធ្វើហូបឲ្យឃើញតែម្ដងបាទនេះហ្នឹងចឹងហាំពីកើគេទៀតហាំកើពីស្រោមទៀតអំចេះហ្នឹងចាច់ដល់ពេលគេចាច់ហើយគៀតតែមុនហូបបានដល់រហូតដល់អស់មកងាប់បាយគៀតមិញបាទប៉ុណ្ណឹងបាទអរគុណច្រើន